ប្រិមិត្តពុកម៉ែបងប្អូនជាទីគោរពរាប់អានបាទអស្ត្រីមេម៉ាយកូន5បាទពាក់ព័ន្ធនឹងរឿងប្រើសៃស្អុយ70000ដុល្លារត្រូវតុលាការសម្រេចហើយបាទបាទលោកឆំរទ្ធីចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញកាលពីល្ងាចថ្ងៃទី8ខែមិថុនាឆ្នាំ2022បានចេញដីកាសម្រេចឃុំខ្លួនស្ត្រីមេម៉ាយកូន5ម្នាក់ដាក់ពន្ធនាគារជាបណ្ដោះអាសន្នក្រោមការចោទប្រកាន់ពីបទមិនបំពេញកាតព្វកិច្ចចំពោះឧបករណ៍ដែលអាចជួញដូរបានពាក់ព័ន្ធទៅនឹងករណីប្រើប្រាស់សែកគ្មានប្រាក់ចំនួន70000ដុល្លារសហរដ្ឋអាមេរិកទៅឲ្យដៃគូរកស៊ីជាមួយគ្នាបាទស្ត្រីរូបនោះឈ្មោះគង់សុត្រាវីបាទអាយុ40ឆ្នាំមុខរបរជាពាណិជ្ជករមានទីលំនៅផ្ទះលេខ11ផ្លូវលេខ3ភូមិក្រាំងអង្ក្រងបាទសង្កាត់ក្រាំងធ្នង់ខណ្ឌសែនសុខជាស្ត្រីមេម៉ាយចិញ្ចឹមកូន5នាក់ក្នុងបន្ទុកបាទស្ត្រីឈ្មោះគង់សុត្រាវីត្រូវបានសមត្ថកិច្ចកងរាជវុធហាត់រាជធានីភ្នំពេញចាប់ខ្លួននិងបញ្ជូនទៅសាលាដំបងតាមដីកាបង្គាប់ឲ្យចាប់ខ្លួនរបស់លោកឆឹមរទ្ធីចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញដោយជាប់ចោតប្រកាន់ពីបទមិនបំពេញកាតព្វកិច្ចចំពោះឧបករណ៍ដែលអាចជួញដូរបាទដែលអាចជួញដូរបានតាមមាត្រា231នៃច្បាប់ស្តីពីឧបករណ៍ដែលអាចជួញដូរបាននិងប្រតិបត្តិការទូទាត់ប្រាក់ប្រព្រឹត្តនៅរាជធានីភ្នំពេញកាលពីថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2020បាទសំណុំរឿងត្រូវបានចៅក្រមស៊ើបសួរបើកការសាកសួរតាំងពីរសៀលថ្ងៃដដែលរហូតដល់ល្ងាចបាទទើបលោកចៅក្រមឆឹមរទ្ធីសម្រាប់ចេញដីកាឃុំខ្លួនស្ត្រីពាណិជ្ជករមេម៉ាយកូន5នោះដាក់ឃុំខ្លួននៅពន្ធនាគារមណ្ឌលអប់រំកែប្រែម៉ូ2ជាបណ្ដោះអាសន្នបាទរហូតដល់មានការសម្រេចសារជាថ្មីពីតុលាការបាទបាទអញ្ចឹងវាសនាបាទស្ត្រីមេម៉ាយកូន5បាទមិនដឹងទៅជាយ៉ាងណាទេបាទព្រោះថាមានកូនដល់ទៅ5នាក់បាទហើយម្ដាយត្រូវជាប់ពន្ធនាគារដោយសារតែបាទប្រើសែកស្អុយបាទរហូតដល់ទៅ70000ដុល្លារឯណោះបាទបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទក៏សូមជួយចុច Subscribe បាទដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមជម្រាបលា